សុំឲ្យ5ថប់ទៅមិនបាច់ចាំតបានចឹងបងអើយ មិនដែរអូនឲ្យបញ្ជាក់ទីបានហើយមុននឹងយ៉ាងម៉េចដែរបងឲ្យបញ្ជាក់ទីបានហើយមុននឹងយ៉ាងម៉េចដែរបង ទៅបើគាត់ពោះពោះទៅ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  តែដល់5 10ហើយគាត់ថាត្រូវហើយតើសារព័ត៌មានមកបានចរចាត្រូវហើយមុននឹងយ៉ាងម៉េចអូនជួយបញ្ជាក់ទីមើលអូនធ្វើដំណើរពីខាងណាវិញ ពេលខ្ញុំជិះមកពីខាងនោះបង ខាងនោះទៅត្រង់គាត់ទៅក្នុងមែន ចា ហើយមកដល់អត់សើ អត់សើបុកគ្នាកន្លែងទៅនេះហើយហើយគាត់ស្វឹងហងគាត់និយាយគ្នាអត់ បងមែន នេះបងនេះគាត់ស្វឹង អូបងប្រុសហ៎ ចា ឥឡូវនេះគាត់ខាងនោះ អត់ទេបងដោះស្រាយហើយ បាទមកអត់ទេ តែម៉ូតូខាងណាខាងនេះគេ ខាងពួកម៉ាខ្ញុំ អូឥឡូវមិនអូនដោះស្រាយហើយគាត់សងអនឯងមក15 10វា បាទបងបាទ អូ ហើយ ខាងណាម៉ូតូខាងអនឯង នេះបងតោខ្ញុំបែកអាវ អូនេះហ៎បែកអាវហ៎តែអនឯងធ្វើដំណើរផ្លូវត្រង់ ខ្ញុំមកយឺតទេបងខ្ញុំមកពីនោះត្រង់ តែ បាទ គាត់មកពីនេះលឿន បាទគាត់បុកខ្ញុំពាក់ចំពាក់កណ្ដាលយកហ្មង អូនេះឥឡូវគាត់ចេញទៅណាចាឥឡូវខាងបងខូចខាតអីហ៎អត់អីណា អត់បងអត់អីរឿងនេះ ដូចគ្នាណាទៅហើយ កើតអត់ បាទឥឡូវពាក្យគេម្ខាងចេញទៅហើយហើយម្ខាងទៀតនេះយើងឃើញហើយថាបែកនៅកបាំងខាងឆ្វេងនេះបាទគាត់បញ្ជាក់ប្រាប់ថាគាត់ធ្វើដំណើរផ្លូវត្រង់ហ៎ចេញពីកន្លែងកតុយរោងការនេះបាទស្រាប់តែមកដល់ទីតាំងកន្លែងកាហាតក៏មានម៉ូតូមួយគ្រឿងទៀតនោះអឺបើកបរមិនលឺថាសវឹងណោះ បាទបងបាទ សវឹងទៅក៏រៀងលឿនដែរគាត់ហ៎ លឿនបង លឿនមកបុកយើងពេញទៅផឹងហ្មង បុកចំពាក់កណ្ដាលយកហ្មង តែគាត់ដឹងថាខ្លួនឯងខុសហើយដំបូងមិញ គាត់និយាយរត់តែឈ្នះ យត់តែឈ្នះ បាទ គាត់ថាគាត់ត្រូវទៀត គាត់ត្រូវ ហើយមិនបានគាត់ព្រមសងអនឯង5ដល់វាមិញ ជើកែគ្នាច្រើនឲ្យយក ហើយ5ដល់វាមើលទៅធ្វើគ្រប់ហើយមើលទៅ ហើយយកអត់គ្រូបង អូអត់គ្រប់ទេណា កៅមិនថោកណាវាយមើល ម៉ូតូសូនម៉ានេះ 025 25ណោះបានឯងជិះម៉ានេះមិញ ពីរនាក់ នេះអ្នកសង្សារអនឯងអូ ចេញពីធ្វើការហ្នឹង ចេញពីធ្វើការណោះ បាទ ឥឡូវរបួសអីដែរមិញ អត់អីបងត្រូវ អីណោះខូចតែកៅអីណោះ ខូចកៅម៉ូតូតិច អីដំបងមិញគាត់ឯងទាគាត់ម៉ានដែរមិញ ខ្ញុំខ្ញុំបងខ្ញុំទាអឺមកប្រហែលនេះ 5ដល់វាអនឯងយកធ្វើអីចេះប្រញាប់ប្រញាប់ប្រញាប់ទៅតាមគាត់ឆ្លដែរ តាមគេហើយនោះស្វឹងឡើងតោហើយហ្នឹង តែសំខាន់នេះខូចកៅអស់ច្រើនទៀតនេះ គាត់ស្វឹងនិយាយរត់តែឈ្នះ បងបានឃើញហេតុការណ៍ហ្នឹងដែរបងហើយមុនហ្នឹង អត់ទេខ្ញុំអត់បានខកទេ បាទប៉ុន្តែយ៉ាងម៉េចដែរបងមិញបានដល់កន្លែងកើតហេតុហ្នឹងគាត់និយាយរឿងចង្កេះចង្ងាក៏មិនដែរ ឃើញរបៀបរៀងតាំងសរសៃកមួយគ្នាអញ្ចឹងណា បាទ បាទដល់ពេលអញ្ចឹងខាងនោះគាត់ស្វឹងឡើងតុនអញ្ចឹងណា បាទបាទ ហើយដល់អញ្ចឹងគាត់យកបកែឈ្នះថាគាត់បើកអត់លឿនវាមិនដើរខ្ញុំនិយាយតាមត្រង់អ្នកស្វឹងទោះកុងទ័រប៉ុន្មានក៏មិនលឿនដែរ ថាខ្លួនអត់លឿនដែរ បាទ តែព្រោះថាដួលស្លាប់ស្ដូស្ដាងក៏អត់ដឹងថាខ្លួនឯងហ្នឹងដួលទៀត បាទ តែអញ្ចឹងតា តែឥឡូវគាត់សម្រួលហើយក៏ហើយដែរ បាទតែបងមានអ្វីសំណងពរទៅដល់អ្នកដែលបើកបរតាមដងផ្លូវកុំឲ្យមានការផឹកសវឹងដល់ថ្នាក់លេខដឹងអីចឹង គ្រាន់តែបនថារឿងផ្លូវកែងមួយទោះស្វឹងមិនស្វឹងដែរយើងអធិស្ឋានគ្នាទៅបាទកាផ្លែឬក៏បថយលបឿនតិចមកផ្លូវកែងនេះ បាទបាទ បាទ អរគុណច្រើនបងបាទនេះសំណាងហើយដែលប្អូននោះគាត់ខ្ជិលវែងឆ្ងាយអញ្ចឹងណាដោយសារតែគាត់បើកផ្លូវត្រង់ស្រាប់តែមកដល់កន្លែងកើតហេតុវាក់អើជាមួយម៉ូតូភាគីម្ខាងទៀតមកបុកគាត់យ៉ាងពេញទំហឹងបណ្ដាឲ្យគាត់រងការខូចខាតនៅកបាំងបាក់ខាងឆ្វេងនោះរៀងធ្ងន់ធ្ងរដែរហើយ5ដល់វាដឹងតែធ្វើមិនគ្រប់ទេអូនអើយបាទដឹងមិនគ្រប់ទេ ខាងជិត100ហ្នឹង អូនឯងប្រញាប់តែយកពេកគាត់មិនត្រូវទេគាត់ចេញពីផ្លូវក្នុងមកអញ្ចឹងអូតែគាត់អ្នកបុកយើងនោះមកក៏ញុចគ្នាហ្មង គាត់បុកបង បុកយើងហ្មង បុកពាក់កណ្ដាលយកហ្មង អី បើគាត់ហៅគ្នាគាត់មកហ្នឹងហៅបងអីគេនោះមក គាត់មកក៏ដោយតែសំខាន់គឺឲ្យបុគ្គលអ្នកដោះស្រាយសំណាងហើយអូនឯងអត់របួសទេបើរបួសទៀតធ្ងន់ទៀតមិន5ដល់វាហ្នឹងទៅធ្វើអត់រួចទេ ធ្វើម៉ូតូកុំ ឥឡូវធ្វើម៉ូតូក៏មិនគ្រប់ដែរ កុំ គាត់ពីរនាក់ហ្នឹងអ្នករងគ្រោះនេះ លើបានព្រមព្រៀងហើយ បាទ មានអីទេ អត់មានអីបង គាត់តែជាយ៉ាងណាទេ បាទ ម៉ែអរគុណហើយអឺដល់បងអូនហើយនឹងបងបង បាទបាទបាទ ហ្នឹងហើយ អរគុណច្រើនបងឥឡូវគាត់សម្រាប់រួចយើងអត់អីអូនណា ហើ កុំឲ្យតាមានគ្រោះថ្នាក់ដល់យើងទៀតឥឡូវធ្វើម៉េចបើអូនឯងព្រមឲ្យគេទៅតាមតាណាតាចាត់ទុកថាជាសួយយើងហ៎បាទហើយដំបូងអូនឯងទាគាត់ប៉ុន្មានទេដំបូងមិញ ខ្ញុំថាទាគាត់20ម៉ឺនធ្វើម៉ូតូហើយយកគាត់ទៅពេទ្យគាត់រត់ឲ្យ អូខាងនោះត្រូវ គាត់ឲ្យ10រៀលថា10រៀល តែចឹងអូនឯងជីពីរនាក់គាត់ បាទ អូមែនមួយមួយអូននេះដែរ គេយូរមកទៅមក អូតមកមិញហ្នឹងបើឥឡូវត្រូវរបួសជើងទៀតតិចតួចដែរ បាទ អឺបើទៅធ្ងន់អីដល់កយកលុយ5ដល់រៀលទៅយកទៅធ្វើស្អីហ្នឹងហើយ20ម៉ឺនដល់ពេលហើយគាត់និយាយពីកំហុសថាគាត់អត់ខុសទៀត បាទគាត់ថាគាត់នៅតែដាច់ដៃដាច់ដៃ អញ្ចឹងណោះ បាទ គាត់ថានៅដាច់ដៃក៏គាត់របួសដៃដៃដែរ ទៅកញ្ចក់បន្តិចទេបង តែបន្តិចណា បាទ តែគាត់ថាគាត់ដាច់ដៃ ហ្នឹងហើយថាដាច់ដៃមើលមើលអាមើលបងដាច់ដៃដាច់ដៃ អូបាទអត់អីអូនចឹងហើយផ្ទះដល់ណាផ្ទះដល់ណាវិញចិត្តហ្នឹងឯណោះបាទតោះអូនតោះអត់អីទេអរគុណច្រើនបាទបាទអរគុណច្រើនអូនអើយផ្ទះវិញបាទឥឡូវនេះគាត់បញ្ចប់នៅទីតាំងកន្លែងកាត់ហេតុហើយប្រិយមិត្តទាំងអស់គ្នាអញ្ចឹងបានអាចំណុចដែលផ្លូវបំបីជា4ហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មែនតើព្រោះអឺឲ្យចំណុចតែផ្លូវបំបីជា4តែកាលណាយើងមិនប្រុងប្រយ័ត្នទេគឺវាក់អឺអញ្ចឹងហើយជាពិសេសគឺអ្នកបើកបរបើមានការញ៉ាំនៅគ្រឿងស្រវឹងអីសូមឲ្យមានការប្រុងប្រយ័ត្នបាទសូមកុំពិសាគ្រឿងស្រវឹងហើយទៅបើកបរទៀតវាបង្កគ្រោះថ្នាក់អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឥឡូវនេះមកបុកជាមួយគាត់អូគាត់អត់ចង់ឲ្យណោះចាណោះហើយគាត់រៀងរៀងញ៉ាញហ្មងមិញហ្នឹង ណែគាត់ថាគាត់ឲ្យទេព្រោះគាត់របួសដែរអញ្ចឹងណា របួសដែរ ហ្នឹងហើយ គាត់ថាអត់ឲ្យទេ គាត់ ប៉ុន្តែ ថាគាត់ គាត់និយាយថាគាត់នឹងជិះនឹងផ្លូវត្រូវផ្លូវខអីទេ គាត់ថាគាត់ត្រូវដែរ ត្រូវដែរ ចា ដោយសារតែគាត់ត្រូវរបួសក៏មិនដែរ គាត់ថាគាត់ជិះផ្លូវត្រូវដែរ ត្រូវដែរណោះមិនមែន ហ្នឹងហើយ ដោយសារតែគាត់ត្រូវរបួសបានគាត់លើកឡើងថាគាត់ត្រូវដែរណោះ ហ្នឹងហើយ គាត់បុកនោះបុកត្រូវគឺបុកអត់ខុសទេបាទបុកត្រូវហើយបានរបួសហ្នឹង ដល់ពេលអញ្ចឹងហួសចិត្តហ្មង គ្នាអ្នកខូចខាតច្រើនដែរនិយាយទៅហ៎ បាទមើលខូចបាក់ ចា ក្បាលមួយបាត់ហើយហើយជីផ្លូវធំសោះនេះហើយដល់ពេលខាងនោះអឺចេញពីផ្លូវក្នុងមកគាត់ថាគាត់ផ្លូវត្រូវដែរវាអត់ត្រូវហើយសំខាន់គាត់ស្បឹងទៀតនោះហើយមិនលឺអូននិយាយប្រាប់ថាបុកគាត់ពេញទំហឹងចំកណ្ដាល ហ្នឹងហើយគាត់ស្វឹង បាទបាទ ចា ហើយកន្លែងនេះអាសាមានគ្រោះថ្នាក់ដែរ អូច្រើនដែរនិយាយទៅច្រើន បាទតវាក់អឺរ និយាយ ហូត ទៅសំខាន់យើងជិះអត់គោរពគ្នាដែរណា បាទយើងយឺតយឺតតិចទេកន្លែង ចា ផ្លូវបែក មកដល់កន្លែងហ្នឹងសមមកថាយើងព្រះអង្គរៀងរៀងខ្លួនអញ្ចឹងណាអូន បាទបាទ ហ្នឹង អរគុណច្រើនបង ចាចាចា បាទអរគុណប្រិយមិត្តទាំងអស់គ្នាឥឡូវនេះគាត់ចរចាបញ្ចប់រឿងនៅទីតាំងកន្លែងកាត់ហេតុហើយដោយភាគីម្ខាងទៀតនេះគាត់បានសងសំណង5ដល់រៀលទៅខាងប្អូនប្រុសហើយ5ដល់រៀលនេះធ្វើតែម៉ូតូគឺមិនគ្រប់ផងហើយនៅរបួសខាងប្អូនស្រីទៀតដែលត្រូវជាគូសង្សាររបស់គាត់ទើបតែចេញពីធ្វើការមិញហ្នឹងបាទស្រាប់តែសួយអីមកត្រូវជួបគ្រោះថ្នាក់ចរាចរណ៍ដោយម៉ូតូអាសង់ម្ខាងទៀតហ្នឹងបានបុកជាមួយគាត់យ៉ាងពេញទំហឹងបណ្ដាលឲ្យគាត់ដួលហើយរងការខូចខាតនៅម៉ូតូនេះផងដែរបាទអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាខ្ញុំសូមបិទបញ្ចប់ការផ្សាយត្រឹមនេះរាល់កំហុសខុសឆ្គងត្រង់ប្រការណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសផងដែរសូមអរគុណនិងសូមគោរពលា។